ថ្ងៃមួយថ្ងៃហ្នឹងបានរៀនអីខ្លះថ្មីថ្មីសម្រាប់ខ្លួនឯងបានរៀនអីខ្លះ មួយថ្ងៃហ្នឹងបានរៀនថ្មីថ្មីដូចជាការទំនាក់ទំនងអហិង្សាការអឺសមាធិអឺនឹងមានអ្វីជាច្រើនច្រើនទៀតដែលធ្វើឲ្យខ្ញុំបានយល់ពីបញ្ហាក្នុងសង្គមក្នុងជីវិតរបស់មនុស្សគ្រប់សព្វ អាច ថ្ងៃ បញ្យលអាចបញ្យលអាចំណុចណាដែលយើងចាប់អារម្មណ៍ជាងគេនៅក្នុងអាសិក្ខាសាលាមួយថ្ងៃនេះវិញបាន ក្នុងមួយថ្ងៃពេញនេះខ្ញុំចាប់អារម្មណ៍ខ្លាំងជាងគេគឺអឺការការទំនាក់ទំនងអហិង្សាគឺវាជួយផ្ដល់ប្រយោជន៍ជាច្រើនសម្រាប់មនុស្សនៅក្នុងសង្គមដែលពួកគាត់តែងតែជួបប្រទះនឹងការអំពើហិង្សាជាច្រើនក្នុងគ្រួសារពួកគាត់និងអំពើហិង្សាជាច្រើនក្នុងសង្គមដែលតែងតែមានការវាយដងគ្នាកាប់សម្លាប់ពេលដូច្នេះហើយបាននេះខ្ញុំមកមកចូលរួមនៅទីនេះដើម្បីស្វែងយល់ពីការអឺកាត់ទំនាក់ទំនង នៅអហិង្សានឹងធ្វើឲ្យខ្ញុំបានយល់ហើយខ្ញុំអាចពេលចេញទៅវិញខ្ញុំអាចប្រាប់នឹងមិត្តភ័ក្តិនិងបងប្អូនផ្សេងៗទៀតឲ្យគាត់បានយល់ពីបញ្ហានេះដើម្បីឲ្យពួកគាត់បានជៀសវាងផុតពីការអំពើហិង្សាក្នុងគ្រួសារនិងសង្គមជួយនឹងមិត្តភ័ក្តិពួកគាត់ អរគុណអរគុណបាទអរគុណ។